ចាសសូមជម្រាបសួរប្រិមិត្តវិទ្យុផ្កាឈូកជាទីគោរពថ្ងៃនេះខ្ញុំមានប្រធានបទមួយលើកមកនិយាយគឺតកតងតំណឹងវិស័យគូគំនូរក្នុងប្រទេសកម្ពុជាហើយ Urban Art គឺជាប្រភេទគំនូរមួយដែលយើងគូរនៅតាមជញ្ជាំងឬមួយក៏នៅលើក្រដាសដែលវាជាប្រភេទគំនូរសម័យទំនើបទៅតាមការច្នៃប្រឌិតរបស់អ្នកគូរហើយការគូរនេះគឺយើងអាចប្រើជក់ឬមួយក៏ប្រើជា spray ដើម្បីបាញ់នៅលើជញ្ជាំងនៅលើក្រដាសយើងបាននៅក្នុងថ្ងៃនេះគឺយើងមានការចូលរួមពីអ្នកនាងមុំលីសាដែលគាត់គឺជាអ្នកគំនូរសម័យទំនើបចាជំរាបសួរអ្នកនាងចាជាដំបូងចង់ឲ្យអ្នកនាងជួយបញ្ជាក់ប្រាប់បន្តិចថាតើអ្នកនាងប្រឡូកចូលក្នុងវិស័យនេះតាំងពីពេលណាមកដែរគឺខ្ញុំបានប្រឡូកចូលវិស័យគំនូរហ្នឹងតាំងពីឆ្នាំ2010ប៉ុន្តែការដែលពីក្មេងខ្ញុំក៏ចូលចិត្តគូរគំនូរដែរគាត់ថាពេលហ្នឹងស្នាដៃកាន់តែរីកចម្រើនហើយចាប់ផ្ដើមជឿជាក់លើកិច្ចការរបស់ខ្លួនឯងហើយបានប្រឡូកចូលវិស័យគំនូរចាមានអីដែរជំរុញឲ្យអ្នកនាងចូលក្នុងវិស័យនេះដែរអត់ចំពោះខ្ញុំតើគឺកាលពីមុនគឺខ្ញុំហ៊ានបាក់ថ្មីហ្នឹងប៉ុន្តែដល់ពេលខ្ញុំ graduation អីរួចរាល់គឺថាខ្ញុំរៀនចប់ doctor ថ្មីហើយខ្ញុំគិតថាខ្ញុំចង់បានជំនាញមួយទៀតដែលខ្ញុំស្រឡាញ់គឺការគូរគំនូរអញ្ចឹងបានធ្វើឲ្យខ្ញុំចូលចិត្តការគូរគំនូរហើយចង់ប្រឡូកក្នុងវិស័យសិល្បៈហ្នឹងចាចឹងឃើញថាចេះទាំងខាងថ្មីផងហើយចេះទាំងគំនូរទៀតចង់តាក់តងនឹងគំនូរហ្នឹងតើអ្នកនាងគូរគំនូរប្រភេទណាខ្លះដែរតើគំនូរដែលខ្ញុំគូរសប្ដាហ៍នេះគឺជាគំនូរឆ្នៃប្រឌិតសម័យទំនើបហើយតាក់តងនឹងគំនូរនេះដែរគឺថាគឺតាមការបោះភ្នៀវដែលគាត់មករកខ្ញុំហ្នឹងគឺគាត់ចង់ខ្ញុំគូរលើអញ្ចាំងឬក៏គូរលើផ្ទាំងកណាត់ឬក៏គូរលើกระดาษអញ្ចឹងភាគច្រើនគឺខ្ញុំគូរលើអញ្ចាំងធំធំព្រោះហ្នឹងគឺជាជំនាញរបស់ខ្ញុំសម្រាប់ភ្ញៀវដែលគាត់នៅក្រៅប្រទេសកន្លែងឆ្ងាយឆ្ងាយគាត់ចង់បានជាគំនូរដែលតាំងផ្ទះគាត់គឺគាត់ order ខ្ញុំគូលើផ្ទាំងកណាត់ឬក៏กระดาษចាតកតងនឹងវិស័យគំនូរនេះដោយសារតែអ្នកនាងចូលក្នុងវិស័យនេះ8ឆ្នាំហើយបើតាមយើងគិតទៅចាអ្នកនាងយល់មិនដែរចំពោះវិស័យគំនូរនៅក្នុងប្រទេសកម្ពុជាយើងផ្ទាល់វិស័យគំនូរបែបសម័យទំនើបតែខ្ញុំធ្វើរាល់ថ្ងៃហ្នឹងខ្ញុំគិតថាបើប្រៀបធៀបពីតាំងពី8ឆ្នាំមុនរហូតដល់ឥឡូវគឺខ្ញុំគិតថាមានការរីកចម្រើនច្រើនចំពោះអ្នកសិល្បៈក្មេងៗគឺគាត់ចាប់ផ្ដើមចាប់យកនៅការគំនូរលើជញ្ជាំងនិងការច្នៃប្រឌិតថ្មីថ្មីជាពិសេស demand ការដែលតម្រូវការនៅគំនូរហ្នឹងបង្កើតឲ្យមានអ្នកសិល្បៈវិចិត្រករជាច្រើនដែលគាត់ចាប់ផ្ដើមចូលក្នុងវិស័យហ្នឹងអញ្ចឹងខ្ញុំគិតថាមានការរីកចម្រើនចា៎ព្រោះដោយសារតានេះវាជាគំនូរនៃការសម័យសម័យចេញពីក្នុងគំនិតរបស់យើងផ្ទាល់អញ្ចឹងចំពោះការប្រើក្បាច់វិញយើងមានបុកបញ្ចូលជាមួយនឹងក្បាច់ខ្មែរដែរអត់ដើម្បីឲ្យប្រជាជនខ្មែរយើងក៏ទទួលស្គាល់ប្រភេទគំនូរបែបនេះចំណុចសំខាន់ទី1របស់ខ្ញុំគឺប្រើក្បាច់ខ្មែរហ្នឹងឯងព្រោះថាខ្ញុំចង់ឲ្យអ្នកបងប្អូនខ្មែរយើងឬក៏ក្រៅប្រទេសឬក៏ក្នុងប្រទេសគាត់មើលឃើញថានេះគឺជាអ្វីដែលជាស្នាដៃរបស់កូនខ្មែរអញ្ចឹងក្នុងនោះខ្ញុំប្រើក្បាច់ផ្កាភ្ញីខ្មែរក្បាច់តបឈូកឬក៏ក្បាច់ខ្យងដែលខ្ញុំឃើញតាំងក្នុងសភៅហ្នឹងយកមកហើយខ្ញុំច្នៃប្រឌិតបន្ថែមទៀតឲ្យមានវិថាជាភាពសម័យទំនើបបន្តិចទៀតព្រោះថាខ្ញុំអាចយកក្បាច់ទាំងអស់ហ្នឹងខ្ញុំដាក់ទាំងស្រុងបានប៉ុន្តែគឺវាទៅជា traditional ដែលវិថាគំនូរវប្បធម៌ប៉ុន្តែចំពោះខ្ញុំខ្ញុំចង់ឲ្យវាទាន់សម័យឬក៏ខ្លាយទៅជាអ្វីមួយដែលថ្មីខ្ញុំប្រើក្បាច់ហ្នឹងដែរប៉ុន្តែខ្ញុំយកមកច្នៃផ្សេងដើម្បីវារៀងទំនើបជា modern តិចទៀតចាតើមានការលំបាកដែរទេនៅពេលដែលយើងយកក្បាច់ខ្មែរយកទៅច្នៃជាមួយនឹងការសម័យសម័យរបស់យើងចំពោះខ្ញុំតើគឺមានការលំបាកតិចតួចព្រោះថាជំនការក្បាច់ខ្លះគឺអាចប្រើទាំងស្រុងបាននៅក្នុងគំនូរហ្នឹង
ហើយម្យ៉ាងទៀតអឺភាគច្រើនគឺខ្ញុំច្នៃប្រឌិតចេញពីក្នុងរបៀបថាការគិតរបស់ខ្ញុំផ្ទាល់ហើយខ្ញុំក៏អត់ត្រូវការក្បាច់នឹងទាំងស្រុងដែរវាអាចខ្វែងគំនិតគ្នាក្នុងពេលដែលមើលសភៅហើយក្នុងពេលដែលគិតពេលគូប៉ុន្តែក្នុងរយៈពេលដែលខ្ញុំគូនឹងខ្ញុំគិតថាអ្វីដែលខ្ញុំអាចធ្វើបានគឺគ្រាន់តែថាមើលហើយយើងយកមកគិតគូពីការត្រូវតែច្នៃយ៉ាងម៉េចដាក់មិនឲ្យវាសមស្របនៅក្នុងហ្នឹងតើអ្នកនាងគិតថាអ្នកគូកនូគ្រប់គ្នាគាត់ធ្វើមិនដើម្បីឲ្យគេទទួលស្គាល់នៅកំនូគាត់ជាទូទៅអ្នកគូកំនូដើម្បីឲ្យការងាររបស់គាត់មើលទៅលេចធ្លោគឺគាត់ត្រូវតែមានចិត្តគំនិតច្នៃប្រឌិតខ្ពស់គឺបានន័យថាមិនមែនថាឃើញអ្នកល្បីម្នាក់គាត់គូហើយគាត់យកគំនិតរបស់គេមកគូនឹងធ្វើគាត់ល្បីឯងគាត់ត្រូវមានការជឿជាក់លើគំនិតគិតរបស់គាត់ច្នៃប្រឌិតរបស់គាត់ហើយប្រឹងរកនៅអ្វីដែលវាថាថ្មីដែលគេមិនធ្លាប់ឃើញពីមុនមកដើម្បីច្នៃប្រឌិតឲ្យបង្កើតជាអ្វីថ្មីហើយចំពោះការចូលនៅទីផ្សារធម្មតាគឺខ្ញុំ self advertising ខ្ញុំ post ក្នុង Instagram ក្នុង Facebook you know ជួនកាលតាមពួកម៉ាក់ដែលគាត់ស្គាល់ខ្ញុំហ្នឹងគឺគាត់និយាយតតគ្នាអញ្ចឹងបានន័យថាបើសិនជាគាត់ចង់ឲ្យគេឃើញកាន់តែច្រើនគឺគាត់ប្រើដូចថាជា platform Facebook ឬក៏ Instagram ឲ្យដាក់កំនូគាត់បានច្រើនដើម្បីគេឃើញនិយាយរួមស្គាល់សំខាន់គឺមិនចម្លងពីអ្នកដទៃចាកំណត់ឆៃដោយខ្លួនឯងចាចំពោះអ្នកនាងលីសាផ្ទាល់តើអ្នកនាងមានអតីតជនប្រភេទណាខ្លះដែរហើយពួកគាត់នៅប្រទេសណាខ្លះដែរទៅភាគច្រើនអតីតជនដែលគាត់មកកំងកំនូឬគាត់ជាកំនូរបស់ខ្ញុំគឺគាត់ភាគច្រើនគឺមកពីប្រទេសក្រៅមានដូចជាបារាំង New Zealand ថៃច្រើនជាងគេដោយសារនៅប្រទេសថៃគឺគាត់លើវាថាការគាត់ផកគំនូគំនូសម័យទំនើបនឹងគឺរីកចម្រើនខ្លាំងហើយគាត់ឲ្យតម្លៃនៅលើសិល្បៈអញ្ចឹងភ្ញៀវភាគច្រើននៅគាត់ពេញចិត្តនៅសិល្បៈទាំងអស់ហ្នឹងគឺភាគច្រើនគាត់មកពីប្រទេសថៃហើយនឹងបារាំងហើយជាប្រទេសជាច្រើនទៀតមាន New Zealand មាន Australia គឺមកពីគ្រប់កន្លែងហើយម្យ៉ាងទៀតភាគច្រើនដែលគាត់មកហ្នឹងគឺគាត់ចង់បានគំនូដែលចេញពីកូនខ្មែរសិល្បៈខ្មែរប៉ុន្តែអ្នកខ្លះគាត់ចូលចិត្តវប្បធម៌គំនូរវាខាងកោបវត្តឬក៏អក្សរកបាយ័នប៉ុន្តែដល់ពេលភ្ញៀវភាគច្រើនឯគាត់មករកខ្ញុំនឹងគឺគាត់លឿនថាគាត់ចូលចិត្តគំនូរសម័យទំនើបតកតងនឹងអតិថិជនហ្នឹងខ្ញុំឃើញអ្នកនាងមានអតិថិជននៅតាមហាងកាហ្វេល្បីល្បីហើយនឹងនៅអាកាសយានដ្ឋានទៀតហេតុអីបានជាគាត់ជ្រើសរើសយកគំនូររបស់អ្នកនាងនៅទៅការជ្រើសរើសហ្នឹងគឺភាគច្រើនគឺគាត់ដឹងពីស្គាល់ពីការគេឈ្មោះរបស់ខ្ញុំដែលបានផ្សព្វផ្សាយនៅក្នុង website ផ្សេងផ្សេងនិងក្នុងទស្សនាបដីនៅប្រទេសក្រៅហើយគាត់ជ្រើសរើសហ្នឹងដោយសារតែគាត់ចង់បានស្នាដៃរបស់កូនខ្មែរគាត់សរសើរនៅអ្វីដែលកូនខ្មែរដូចជាវិចិត្រករបានគូគំនូរហើយភាគច្រើនគាត់បើសិនជាគាត់ចង់បានអ្នកគំនូរស្រុកក្រៅហើយក៏គូស្នាដៃខ្មែរក៏អត់កើតដែរព្រោះគាត់ថាអត់សូវមានតម្លៃដូចកូនខ្មែរធ្វើផ្ទាល់ព្រោះមើលទៅវារបៀបថាauthentic ចាចឹងជាចុងក្រោយខ្ញុំចង់សួរទៅកាន់អ្នកនាងដែរថាអ្នកនាងមានផែនការអីខ្លះដែរទៅថ្ងៃអនាគតដើម្បីបន្តប្រឡូកក្នុងវិស័យគំនូរនេះតទៀតចំពោះខ្ញុំតខ្ញុំគិតថាគំនូររបស់ខ្ញុំគឺអត់អាចឈប់នៅធ្វើនឹងបានទេព្រោះភាគច្រើនអ្នកគំនូរគាត់យល់ថាគាត់ល្បីអស់ហើយគឺគាត់you know គាត់នៅតែធ្វើគំនូរដដែលអញ្ចឹងប៉ុន្តែខាងការសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចង់ធ្វើនៅអ្វីដែលថ្មី
ដូចកាលពីមុនបើសិនជា5ឆ្នាំមុនខ្ញុំធ្វើសរខ្មៅគំនូរសរខ្មៅច្រើនអញ្ចឹងឥឡូវខ្ញុំបដូរមកប្រើពណ៌បើសិនជាពណ៌ហ្នឹងខ្ញុំធ្វើអស់ចិត្តហើយគឺខ្ញុំអាចទៅរកអ្វីផ្សេងថែមទៀតផែនការរបស់ខ្ញុំគឺភាគច្រើនគឺស្វែងរកនៅអ្វីដែលថ្មីប៉ុន្តែនៅតែគេស្គាល់ថានេះគឺជាគំនូររបស់ខ្ញុំដដែលគ្រាន់តែថាខ្ញុំដូរទឹកដៃឬក៏បដូរជាក្បាច់ឬក៏ពណ៌ផ្សេងផ្សេងអញ្ចឹងចាចឹងសូមអរគុណអ្នកនាងមុំលីសាដែលបានចំណាយពេលជាមួយនឹងជួបការឈូកហើយក៏បានរៀបរាប់យ៉ាងក្បោះក្បាយទៅលើថាតើអ្វីគឺជា Urban Art ឬមួយក៏គំនូរសម័យទំនើបដែលយើងតែងតែឃើញនៅតាមភោជនីយដ្ឋាននៅតាមហាងកាហ្វេឬមួយក៏នៅតាមកន្លែងល្បីៗផ្សេងទៀតចាប្រិមត្តវិទ្យុការឈូកទាំងអស់គ្នានៅពេលនេះមានខ្ញុំរីចំប៉ារតអ្នកនាងមុំលីសារួមទាំងក្រុមការងារវិទ្យុការឈូកសូមអរគុណសូមជម្រាបលា